សួងទេសចរនិងផ្នែកឯកជនសន្យារួមដៃគ្នាធ្វើឲ្យវិស័យទេសចរកាន់តែប្រសើរក្រសួងទេសចរនិងក្រមអ្នករោគទទួលទានតាមរយៈផ្នែកទេសចរកាលពីរសៀលថ្ងៃទី3កញ្ញាម្សិលមិញបានសន្យានៅក្នុងកិច្ចប្រជុំមួយក្រមអធិបតីភាពឯកឧត្តមថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរដោយសន្យាថានឹងធ្វើឲ្យផ្នែកនេះកាន់តែល្អប្រសើរឡើងប្រកបដោយនិរន្តរភាពលោកតាត់ចន្ទារដ្ឋលេខាធិការក្រសួងទេសចរបានឲ្យដឹងថាកិច្ចប្រជុំនេះបានពិភាក្សាដែលផ្ដោតជាសំខាន់ទៅលើចំណុចមួយចំនួនមានដូចជាសក្តានុពលទីផ្សារនិងទីផ្សារផ្សព្វផ្សាយទេសចរដោយខិតខំរកវិធីជំរុញការទាក់ទាញឲ្យអ្នកទេសចរមកកម្ពុជាក្នុងនោះមានការនិយាយអំពីយន្តការផ្សេងផ្សេងដែលតាក់ទងទៅនឹងការផ្សព្វផ្សាយពីផលិតផលទេសចរគោលដៅទេសចរនិងសំខាន់ជាងនេះទៅទៀតគឺសុខសន្តិភាពស្ថិរភាពរបស់កម្ពុជាដើម្បីឲ្យមានការតាក់ទាញភ្ញៀវទេសចរមកកម្ពុជាឲ្យកាន់តែច្រើនឡើងថែមទៀតលោករដ្ឋលេខាធិការបន្តថាកិច្ចប្រជុំនោះក៏បានលើកមកនិយាយផងដែរអំពីការបង្កើនក្រុមប្រឹក្សាអភិបាលសិក្សាផ្សព្វផ្សាយទេសចរដោយបានឯកភាពគ្នារវាងរដ្ឋនិងឯកជនរួមគ្នាអភិវឌ្ឍផលិតផលទេសចរការប្រយុទ្ធប្រឆាំងការប្រកួតប្រជែងមិនស្មើភាពគ្នាក្នុងអាជីវកម្មទេសចរការគ្រប់គ្រងការរំខានដោយសម្លេងពីមណ្ឌលកំសាន្តពេញមនុស្សពេញវ័យការគ្រប់គ្រងសន្តិសុខសុវត្ថិភាពទេសចរតាមគោលដៅសំខាន់ៗការគ្រប់គ្រងប្រព័ន្ធអគិសនីនិងប្រព័ន្ធច្រកសុវត្ថិភាពតាមអាជីវកម្មទេសចរក៏ដូចជាកម្មវិធីសម្អាតកម្ពុជានិងសេចក្តីព្រៀងសេចក្តីសម្រេចស្ដីពីការបង្កើតលេខាធិការដ្ឋានក្រមការងារផ្នែកទេសចរទាំងភាគីទាំងពីររដ្ឋនិងឯកជនត្រូវតែរួមគ្នាធ្វើយ៉ាងណាឲ្យមានប្រសិទ្ធភាពដើម្បីស្រោចយកទេសចរជាតិនិងអន្តរជាតិដែលឡាយតេតិនទៅនឹងកង្វល់លើកឡើងរបស់វិស័យឯកជនឯកឧត្តមថងខុនក៏បានជំរាបជូនផងដែរថាក្រសួងនិងស្ថាប័នរបស់រដ្ឋទាំងអស់ដែលពាក់ព័ន្ធនឹងខិតខំប្រឹងប្រែងធ្វើយ៉ាងណាឲ្យបានល្អប្រសើរបំផុតហើយអាជ្ញាធរនៅតាមតំបន់គោលដៅទេសចរបានត្រៀមលក្ខណៈជាស្រេចក្នុងការចូលរួមសហការជាមួយនឹងវិស័យឯកជនទាំងការពីសន្តិសុខសម្រាប់ធ្នាប់ក៏ដូចជារួមគ្នាក្នុងការបង្កើតផលិតផលទេសចរថ្មីៗបន្ថែមទៀតដើម្បីបំពេញសេចក្តីត្រូវការនឹងការប្រកួតប្រជែងទីផ្សារទេសចរក្នុងតំបន់ពិភពលោកដោយសំអាងទៅលើសក្តានុពលទេសចរដែលកម្ពុជាមានទាំងទេសចរវប្បធម៌វប្បធម្មជាតិកែច្នៃនិងទេសចរប្រវត្តិសាស្ត្រយ៉ាងណាក៏ដោយឯកឧត្តមរដ្ឋមន្ត្រីបានអះអាងថាយើងជាមិត្តភក្តិពីចន្លោះប្រហោងតិចតួចដែលទាមទារឲ្យយើងទាំងអស់គ្នាខិតខំប្រឹងប្រែងដោះស្រាយរួមគ្នាដើម្បីធ្វើឲ្យបញ្ហាទាំងនោះកាត់បន្ថយនិងបានប្រសើរឡើងទាំងគុណភាពនិងប្រសិទ្ធភាពខ្ពស់សូមបញ្ជាក់ថាកិច្ចប្រជុំនេះបានធ្វើឡើងជារៀងរាល់3ខែម្ដងរវាងស្ថាប័នរដ្ឋនិងវិស័យឯកជនក្នុងក្របខ័ណ្ឌការងារវិស័យទេសចរប៉ុន្តែបើមានកិច្ចការចាំបាច់ត្រូវការកោះប្រជុំជាបន្ទាន់ដើម្បីដោះស្រាយជំរុញនិងអនុវត្តកិច្ចការទេសចរប្រយោជន៍ធ្វើឲ្យវិស័យនេះកាន់តែមានភាពរីកចម្រើននិងប្រកបដោយសន្តិភាពនិងនិរន្តរភាព។